Screwball. Let's kill this shit, eh? Huh? Hello, see the man, see the gang on the top. What's up, we're time to stop. But we're jump back, and you want to be locked. You want to walk, we're good, you're never chopped. Hey, Nick, me, we must stop. But no, like, they time play soft. Hello, see the gang, see the gang. I'm in the sucker of them. Hello, see the gang, see the man on the top. What's up, we're time to stop. But we're jump back, and you want to be locked. You want to walk, we're good, you're never chopped. No, pick, you're Nick, me, we must stop. But no, like, they time play soft. Hello, see the gang, see the gang, see the gang. I'm in the sucker of them. Hello, see the gang, see the man on the top. What's up, we're time to stop. But we're trying to find out your word, we're locked. Your word above, we're good, you're never chopped. No fake, you're big, mean, boy, must adopt. តោះខ្ញុំនឹងមករីវ្យូវាអស់នេះពីឡាន Lamborghini នៅក្នុងក្រុង CPOP ដែលជា GTA 32យើងហ្នឹងឯងយើងមកនេះនៅក្នុងក្រុង CPOP ឡានដែលមានល្បឿនលឿនជាងគេបំផុតនោះគឺមានតឡាន Lamborghini នេះហ្នឹងឯងហើយឡាននេះគឺជាប្រភេទឡានអភិជនអស់នេះវាជាប្រភេទឡានអភិជនអញ្ចឹងសម្រាប់ឡាននេះគឺយើងទិញលុយក្រៅយើងត្រូវការទិញលុយក្រៅដោយសារនៅក្រុងរបស់យើងយើងមានលក់ប្រភេទឡានពីរផ្សេងគ្នាប្រភេទឡានលក់លុយក្រុងឡានលក់លុយក្រៅហ្នឹងគេថាពពុះឡានអភិជនអញ្ចឹងឡាន Lamborghini នេះផងដែរគឺមានល្បឿនលឿនខ្លាំងជាងគេក៏ដូចជាមានសម្រស់ស្រស់ស្អាតជាងគេទំនើបស៊ីវិល័យយកតែម្ដងឧទាហរណ៍ថាបើយើងអត់មានស្រីស្រឡាញ់អញ្ចឹងទៅយើងជិះ Lamborghini ទៅធ្វើឲ្យស្រីលងស្រឡាញ់យើងយកតែម្ដងយ៉ាងអស់នេះហើយពាក់ព័ន្ធជាមួយ Lamborghini នេះផងដែរកាលពីមុនគឺសបោគេទិញជីខ្លាំងមែនទែនតែដោយសារឥឡូវនេះគឺអត់សូវមានលោកសិទ្ធិណាទិញជីទេមានតែខ្ញុំហើយនឹងដូចជាលបងណាទេម្នាក់ដែរដែលគាត់ទិញជាមួយនឹងឡាន Lamborghini ហ្នឹងដែរតែជិះមានជីតែ2នាក់ទេឥឡូវជាធម្មតាពេលយើងមានឡានលោជីវៀងលោដែរណាវាទំនើបជីវល័យទៅអង្គអាចមើលល្បឿនវាបានគឺលឿនកប់ត្រូវខ្លាំងទៀតដែរយើងក៏ដល់ណាគេថាគេចោមរោងយកតែម្ដង